អលោកណានៀងជាទីមេត្រីគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបានសម្ដែងនូវការសោកស្ដាយចំពោះការផ្សព្វផ្សាយពីកង្វល់របស់តំណាងប្រទេសមួយចំនួនតូចនៅក្នុងកិច្ចប្រជុំនៃការពិនិត្យរបាយការណ៍ឡើងវិញជាសកលតាមការកំណត់ជុំទី4របស់កម្ពុជាអ្នកនាំពាក្យរបស់គណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាហៅកាត់ក.ស.ម.ក.មានការសោកស្ដាយនិងខកចិត្តជាខ្លាំងចំពោះបណ្ដាញសារព័ត៌មានមួយចំនួនតូចដែលបានលើកយកការសម្ដែងនៅក្តីកង្វល់របស់តំណាងប្រទេសមួយចំនួនតូចក្នុងកិច្ចប្រជុំនៃការពិនិត្យរបាយការណ៍ពិនិត្យឡើងវិញជាសកលតាមការកំណត់ជុំទី4របស់ប្រទេសកម្ពុជាមកធ្វើការវាយតម្លៃពីស្ថានភាពសិទ្ធិមនុស្សជារួមក្នុងប្រទេសកម្ពុជាអ្នកនាំពាក្យរបស់ក.ស.ម.ក.មានភាពចាំបាច់ក្នុងការបកស្រាយបំភ្លឺដូចខាងក្រោមទី1យន្តការពិនិត្យឡើងវិញជាសកលតាមការកំណត់ហៅកាត់ UPR ជាយន្តការមួយដែលមានគោលបំណងចែករំលែកនឹងការអនុវត្តល្អល្អបទពិសោធន៍ល្អល្អនិងបញ្ហាប្រឈមផ្សេងៗឬជាវេទិកាសម្រាប់ការសិក្សារៀនសូត្រពីគ្នាទៅវិញទៅមកក្នុងនាមជាសមាជិកអង្គការសហប្រជាជាតិក្នុងន័យធ្វើឲ្យមានវឌ្ឍនភាពជាសកលលើវិស័យសិទ្ធិមនុស្សពោលគឺមិនមែនជាវេទិកាសម្រាប់វាយប្រហារឫគុណដាក់សម្ពាធឬបន្តបង្អាប់លើផ្នែកសិទ្ធិមនុស្សនោះទេទី2ក្នុងការពិនិត្យរបាយការណ៍ UPR ជុំទី4របស់កម្ពុជាមានប្រទេសចូលរួមពិនិត្យចំនួន100ក្នុងនោះមានប្រទេសចំនួន77បានកោតសរសើរកិច្ចខិតខំប្រឹងប្រែងរបស់ប្រទេសកម្ពុជាក្នុងការលើកកម្ពស់និងការពារសិទ្ធិមនុស្សហើយប្រទេសចំនួន23ដែលបានបង្ហាញនូវក្តីកង្វល់លើបញ្ហាមួយចំនួនដោយកង្វល់ទាំងនោះមិនមានមូលដ្ឋានច្បាស់លាស់បង្កប់ចេតនានយោបាយនិងមិនយល់ឬធ្វើមិនយល់ពីស្ថានភាពពិតជាក់ស្ដែងក្នុងប្រទេសកម្ពុជាហើយក្នុងចំណោមប្រទេស23នោះមានប្រទេសចំនួន13ក៏មានការបង្ហាញនូវក្តីកង្វល់ផងនិងកោតសរសើរប្រទេសកម្ពុជាផងដែរផ្ទុយទៅវិញប្រទេសដ៏ច្រើនលើសលប់ដតីទៀតសតតែបានសម្ដែងនូវការសាទរចំពោះសមិទ្ធផលជាច្រើនដែលកម្ពុជាសម្រេចបាននិងបានផ្ដល់ជាអនុសាសន៍ជាការលើកទឹកចិត្តឲ្យកម្ពុជាបន្តកិច្ចខិតខំប្រឹងប្រែងបន្ថែមទៀតការទទួលបានការសាទរពីប្រទេសដ៏ច្រើនបែបនេះជាភស្តុតាងមិនអាចប្រកែកបានដែលបង្ហាញថាដំណើរការនៃការដឹកនាំនិងកសាងប្រទេសកម្ពុជាកំពុងស្ថិតនៅលើផ្លូវមួយដ៏ត្រឹមត្រូវដែលអ្នកសារព័ត៌មានមិនគួរណាមើលរំលងឡើយជាក់ស្ដែងក្រោយវិបត្តិដែលបង្កដោយជំងឺ COVID-19 និងបញ្ហាសកលផ្សេងៗសេដ្ឋកិច្ចកម្ពុជាមានការរីកចម្រើនយ៉ាងឆាប់រហ័សជាលំដាប់ដែលជាមូលដ្ឋានធានាបាននូវការអនុវត្តនិងប្រើប្រាស់សិទ្ធិសេរីភាពរបស់ពលរដ្ឋកាន់តែប្រសើរទី3អនុសាសន៍ទាំងអស់ដែលប្រទេសនានាផ្ដល់មកឲ្យកម្ពុជាគឺកម្ពុជាក្នុងនាមជាសមាជិកអង្គការសហប្រជាជាតិដែលជារដ្ឋអធិបតេយ្យមានសិទ្ធិពេញលេញក្នុងការសម្រេចថាតើអនុសាសន៍ណាត្រូវទទួលយកមកអនុវត្តហើយអនុសាសន៍ណាខ្លះត្រូវកត់សម្គាល់ម្យ៉ាងវិញទៀតចំនួនអនុសាសន៍សរុបដែលកម្ពុជាទទួលបានមានចំនួនតិចណាស់បើប្រៀបធៀបនឹងចំនួនអនុសាសន៍ដែលប្រទេសប្រជាធិបតេយ្យធំៗជាច្រើនទទួលបាននៅក្នុងយន្តការ UPR នេះចំណុចទី4ការផ្សព្វផ្សាយព័ត៌មានការលើកតែមួយជ្រុងណាមួយនិងការលើកឡើងតែពីអនុសាសន៍របស់ប្រទេសមួយចំនួនតូចដែលមានចរិតនយោបាយមិនឆ្លោះបញ្ចាំងពីការពិតនិងគ្មានមូលដ្ឋានច្បាស់លាស់គឺជាចេតនាទុច្ចរិតដែលធ្វើឲ្យមានការភាន់ច្រឡំពីសំណាក់ប្រជាជនមកលើរាជរដ្ឋាភិបាលកម្ពុជាក្នុងការលើកកម្ពស់និងការការពារសិទ្ធិមនុស្ស
ទោះយ៉ាងនៅក្នុងអនុសាសន៍ទាំងអស់ដែលផ្ដល់ដោយប្រទេសអូស្ត្រាលីក៏បានកោសសរសើរពីវឌ្ឍនភាពនៃសិទ្ធិអ្នកស្រឡាញ់ភេទដូចគ្នានិងស្នើឲ្យប្រទេសកម្ពុជាបន្តនៅវឌ្ឍនភាពជាវិជ្ជមាននេះនិងកោសសរសើររបស់ប្រទេសជប៉ុនមកលើកម្ពុជាដែលបានផ្ដល់អនុសារណៈយោគយល់គ្នាជាមួយ OHCHR នៅកម្ពុជាព្រមទាំងវឌ្ឍនភាពលើការលើកកម្ពស់សិទ្ធិសេដ្ឋកិច្ចសង្គមគិច្ចនិងក្រុមជនងាយរងគ្រោះគឺមិនត្រូវបានលើកឡើងនៅក្នុងបរិការរបស់អង្គភាពសាព័ត៌មានខ្លះដែលរិះគន់មកលើរាជរដ្ឋាភិបាលនោះទេទី5ដើម្បីបានជាមូលដ្ឋានគ្រប់ជ្រុងជ្រោយអ្នកសារព័ត៌មានគួរតែស្វែងយល់ពីយន្តការ UPR ឲ្យបានច្បាស់លាស់និងតាមដានឬស្រាវជ្រាវពីដំណើរការនៃការពិនិត្យរបាយការណ៍ UPR របស់ប្រទេសប្រជាធិបតេយ្យធំធំថាតើនៅក្នុងវេទិកានោះតំណាងប្រទេសដទៃទៀតបានលើកឡើងពីបញ្ហាអ្វីខ្លះពាក់ព័ន្ធនឹងស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសរបស់ពួកគាត់ទី6កម្ពុជាស្វាគមន៍រមតិរិគុណក្នុងន័យស្ថាបនាពីក្រុមមជ្ឈដ្ឋានទាំងអស់តែការរិគុណឬការអត្ថាធិប្បាយទាំងឡាយណាដែលបង្កប់ចេតនានយោបាយចង់បង្ខូចកិត្តិយសមិនឆ្លោះបញ្ចាំងពីថាភាពពិតរបស់ប្រទេសកម្ពុជាឬចង់បំផ្លាញសុខសន្តិភាពដែលបានមកដោយលំបាកនិងផ្ទុយនឹងកូកាដូចមានចែងក្នុងធម្មនុញ្ញអង្គការសហប្រជាជាតិគឺកម្ពុជាមិនអាចទទួលយកបានឡើយហើយត្រូវតែចាត់វិធានការជាធរមានដើម្បីទប់ស្កាត់ទី7អ្នកនាំពាក្យរបស់កសមកស្នើសុំអង្គភាពនឹងបណ្ដាញសារព័ត៌មានធ្វើការផ្សព្វផ្សាយព័ត៌មានឲ្យបានគ្រប់ជ្រុងជ្រោយនិងមានតុល្យភាពពលគឺត្រូវគោរពក្រមសីលធម៌វិជ្ជាជីវៈដើម្បីបង្ហាញពីសុចរិតភាពអព្យាក្រឹតភាពនិងការគោរពដល់សិទ្ធិទទួលព័ត៌មានរបស់សាធារណជន